អញ្ចឹងខ្ញុំធ្វើការ click មកឆ្វេងមួយហើយខ្ញុំទៅសេពាក្យថា Master IT Cambodia អូខេឃើញអត់គឺអក្សររបស់យើងគឺកង់ទៅតាមខ្សែផាតសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការចូលទស្សនាវីដេអូបង្រៀនអំពីកលលឹះថ្មីថ្មីរបស់សាលា Master IT ចំពោះវីដេអូនេះផងដែរយើងនឹងធ្វើការសិក្សាអំពីរបៀបសរសេរអក្សរទៅតាមទម្រង់នៃខ្សែផាតរបស់យើងចំណងបងឡាយគឺខ្ញុំឈរនៅលើ Pen Tool ដើម្បីបង្កើតជាខ្សែផាតហើយបងប្អូនមើលមកផ្នែកខាងលើគឺយើងត្រូវយកពាក្យថាផាតចំណុចក្នុងការប្រើប្រាស់ Pen Tool គឺមានពីរវិធីសាស្ត្របើសិនជាបងប្អូនคลิกចំណុចត្រង់ត្រង់បែបនេះគឺយើងទទួលបានបន្ទាត់ត្រង់ប៉ុន្តែបើសិនជាបងប្អូនចុចមកឆ្វេងឲ្យជាប់ហើយបន្តមកទៀតបងប្អូនអោសមកក្រោមខ្សែផាតរបស់យើងនឹងកោងទៅលើហើយបើសិនជាបងប្អូនអោសទៅលើខ្សែផាតរបស់យើងនឹងកោងកោងមកក្រោមអញ្ចឹងនៅត្រង់កន្លែងហ្នឹងគឺខ្ញុំយកប្រភេទបន្ទាត់ត្រង់មួយសិនคลิกមកឆ្វេងហើយបន្តមកទៀតបើសិនជាបងប្អូនចង់ពត់ឲ្យកោងឲ្យមើលទៅស្អាតអាចប្រើ Tool មួយទៀតគឺ Quicker Pen Toolបន្តមកទៀតយកម៉ៅដាក់ឲ្យចំខ្សែផាតរបស់យើងមកយើងធ្វើការចុចម៉ៅឆ្វេងឲ្យជាប់អស់ឡើងលើចង់ខ្លះជាអ្នកជំនាញ graphic design ក្នុងរយៈពេលខ្លីចង់ចាប់យកឱកាសការងារបានលឿនចង់ផលិតមាតិកាតាក់ទាញដើម្បីជំរុញការលក់ខ្លាំងសិក្សាវិជ្ជាជំនាញ graphic design លើ Master IT ដែលមានកម្មវិធី Adobe Photoshop, Adobe Illustrator និង CorelDraw បន្តមកទៀតបើសិនជាយើងចង់ទៅសេះអក្សរអាចឈរនៅលើ Title របស់យើងមកបន្តមកទៀតបងប្អូនដាក់ម៉ៅទាំងមួយឲ្យចំទៅលើតាមខ្សែផាតរបស់យើងបើសិនជាចេញទម្រង់បែបនេះគឺយើងមិនអាចសរសេរទៅតាមទម្រង់ខ្សែផាតរបស់យើងបានទេអញ្ចឹងខ្ញុំធ្វើការ click មកឆ្វេងមួយហើយខ្ញុំទៅសេះពាក្យថា Master IT Cambodia អូខេឃើញអត់គឺអក្សររបស់យើងគឺកោងទៅតាមខ្សែផាតបើសិនបងប្អូនទាំងអស់គ្នាចង់បម្លាស់ទីអាចចុចនៅលើ Move Tool បានហើយយើងអាចបង្កើតទៅលើខ្សែផាតមួយទៀតក៏បានដែរអញ្ចឹងខ្ញុំយក Pen Tool ដដែលហើយខ្ញុំធ្វើការបង្កើតជា3ចំណុចវិញម្ដងโอเคហើយបងប្អូនអាចប្រើទៅលើធូមុនហ្នឹងហើយបងប្អូនអាចធ្វើការពត់បានឧទាហរណ៍កន្លែងនេះខ្ញុំពត់ឡើងលើហើយកន្លែងនេះគឺខ្ញុំអាចពត់ចុះក្រោមអញ្ចឹងតែហើយបងប្អូនអាចធ្វើការប្រើប្រាស់ទៅលើ Title ដូចមិញដាក់ម៉ៅថ្មីឲ្យចេញសញ្ញាបែបហ្នឹងបងប្អូនអាចធ្វើការ click មកឆ្វេងមួយឧទាហរណ៍ខ្ញុំសរសេរពាក្យថា Master Master IT បានបាត់ដំបងអញ្ចឹងនេះគឺជារបៀបនៅក្នុងការសរសេរអក្សរទៅតាមខ្សែផាតនៅក្នុងកម្មវិធី Photoshop របស់យើងអូខេអញ្ចឹងសរុបមកវិញនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងអាចអនុវត្តតាមវិធីសាស្ត្រមួយនេះបានអរគុណច្រើនសម្រាប់ការចូលតាមដានទស្សនាវីដេអូបង្រៀនអំពីកលលឹះថ្មីថ្មីរបស់សាលា Master IT ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណ